ជម្រាបសួរបងប្អូនអំពូមីងទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកណែនាំកេសរកូលមួយប្រភេទឈ្មោះថាកេសរកូលបាក់សីតូចដែលឈ្មោះវិជាសាស្ត្រគឺឈ្មោះថាណេអូហើយពូជផ្កាកេសរកូលនេះគឺជាពូជឆាប់ចេញផ្កាងាយស្រួលថែទាំផងដែរយើងអាចដាំដាក់ជាមួយខ្ជូងដាក់ក្នុងផើងអញ្ចឹងក៏បានឬក៏យើងអាចដាំចងភ្ជាប់ឈើក៏បានដែរឬក៏យើងមិនដាក់អ្វីតតសោះនៅក្នុងផើងក៏បានដែរពីព្រោះថាកេសរកូលនេះគឺងាយស្រួលថែទាំខ្លាំងមែនទែនតែយើងអត់អាចដាក់សកៃដូងបានទេណាបងប្អូនទាំងអស់គ្នាអញ្ចឹងយើងដាក់ខ្ជូងឬក៏ដាក់ផើងធម្មតាហ្នឹងទៅរីឯការថែទាំវិញគឺយើងដាក់នៅពន្លឺ 50-70% មួយថ្ងៃស្រោចទឹកម្ដងបើសិនជាមេឃក្តៅខ្លាំងវាហួតហែងខ្លាំងយើងអាចស្រោចទឹកមួយថ្ងៃ2ដងបានកេសរកូលនេះគឺមានក្លិនក្រអូបនៅពេលយប់ខ្លាំងមែនទែនប៉ុន្តែបើសិនជាពេលព្រឹកដល់ពេលម៉ោងប្រហែលជា4គឺអត់ក្រអូបទេអញ្ចឹងចាប់ពីម៉ោង5ជាងទៅគឺរហូតដល់ទល់ភ្លឺគឺក្រអូបខ្លាំងមែនទែនបងបងអញ្ចឹងសម្រាប់បងបងដែលចង់បានពូជផ្កាកេសរកូលដែលមានក្លិនក្រអូបខ្លាំងបងបងអាចជ្រើសរើសយកពូជនេះបានមើលតែសភាពផ្កាទូចទូចចឹងមែនប៉ុន្តែអូយក្លិនគឺវ៉ាវហ្មងបងបងដាំតាមរបងរោងផ្ការបស់នាងខ្ញុំអូបងបងគឺល្អខ្លាំងមែនទែនហើយការដាក់បែបនេះគឺឃ្លាតឃ្លាតគ្នាប្រហែលជាមកទឹកអីចឹងណាបងបងកុំដាក់ចៀតខ្លាំងពេកសូមអរគុណសូមជម្រាបលា